ជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាហើយថ្ងៃនេះគឺជាថ្ងៃទី9 ខែមីនាឆ្នាំ2025ហើយថ្ងៃនេះជាវគ្គទី2ដែលយើងបានមកចុះស្រាវជ្រាវប្រាសាទហើយថ្ងៃនេះយើងបានមនុស្សច្រើនជាងថ្ងៃមុនទៀតហើយយើងមានបងថ្មីដែលនៅក្រុងប៉ែតនេះគាត់មកចូលរួមបាទគាត់អាជីវករហើយសតតកែនេះគាត់នៅនេះដល់ប្រាសាទស្រះរំដួលនៅសង្កាត់និមិត្តក្រុងប៉ែតភូមិភូមិគុណរីអត់ទីណាភូមិគុណរីហើយសង្កាត់និមិត្តក្រុងប៉ែតខេត្តបន្ទាយមានជ័យអញ្ចឹងក្នុងខេត្តបន្ទាយមានជ័យយើងមានប្រាសាទទាំងអស់កន្លែងក្រុងប៉ែតនេះ4ហើយនៅស្រុកម៉ាឡៃមាន1ទៀតយើងខ្ញុំស្រាវជ្រាវឃើញណាតាមមុនថា5ប៉ុន្តែឃើញតែ4ទេដោយសារជាប់ម៉ាឡៃ1ទៀតគឺនៅបឹងចរុកហៅទួលប្រាសាទទួលក្នុងអញ្ចឹងបោះឥឡូវបងប្អូនដល់ហើយខ្ញុំនាំទៅមើលកន្លែងនេះបោះកន្លែងទួលប្រាសាទហើយបាទដល់ស្រួលហើយយើងដើរទៅមានមុតយ៉ាប់ដែរនេះបោះនេះដាក់ទៅនេះគឺជាគ្រឿនប្រាសាទបងប្អូនណាគ្រឿនប្រាសាទដែលខ្ញុំមុនខ្ញុំមកហើយឥឡូវបងប្អូនទាំងគ្នាអាចយកទឹកចាក់លាងតំបន់ប្រាសាទនេះលាងសម្អាតដើម្បីឲ្យថែរក្សាណាហើយជាងគេធ្វើបងតិចទៅណាបាទធ្វើតិចបាទលាងតិចណាលាងសម្អាតណាយើងរົບនេះផងណាលាងដើម្បីយើងសុំចាស់ទឹកចាស់ដីចាស់ថែរក្សាទីនេះហើយនឹងអ្នកអភិរក្សទីនេះតាំងពីបុរាណណាមកទាំងអស់នេះចឹងពួកយើងបានប្រកាសថាពួកយើងទាំងអស់គ្នាបានដល់ទីនេះហើយយើងអ្នកស្រាជាតិយើងជួយជាតិជួយផ្សព្វផ្សាយពួកយើងបានតែប៉ុណ្្នឹងអញ្ចឹងបងប្អូនទាំងអស់គ្នាមានចំណេញប៉ុណ្ណាកន្លែងណាជួយគ្នាបានយើងខ្លាំងខ្មែររួមគ្នាខ្លាំងបែកបាក់សាមគ្គីចប់បាទអញ្ចឹងក៏តែរួមគ្នាហេណายបានសម្រេចដូចក្រីផ្លាអត់តែដឹងឥឡូវតែឃើញនឹងទី1ឃើញណាតែឃើញចាប់5ម៉ែនមកនេះបាត់វីដេអូមួយយើងឲ្យវីដេអូមួយទៀត